ចាសសូមគោរពនិងជំរាបសួរបងប្អូនប្រិមត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានព័ត៌មានមួយចាសដែលតកតងជាមួយនឹងសុខភាពនិងសម្រស់ចាសដើម្បីធ្វើការចែករំលែកជូនដល់កាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងជើងថាអស្ចារ្យគ្រាន់តែធ្វើសាប៊ូអំពិលទឹកដោះគោនេះហើយចាសស្បែកសដោយទឹកដោះគោហើយអស់លុយតិចទៀតចាសដើម្បីធ្វើឲ្យស្បែកទន់រលោងចាសស្រស់ស្អាតយើងសូមណែនាំឲ្យប្រើសាប៊ូក្រែមដែលផ្សំពីអំពិលដែលខ្លួនឯងងាយៗមិនចំណាយច្រើនសូមចាសសូមមើលពីវិធីធ្វើទាំងអស់គ្នាចាសគ្រឿងផ្សំទី1គឺមានអំពិលទុំទី2ទឹកដោះគោឆៅទី3ទឹកខ្មុំចាសវិធីធ្វើយកអំពិលទុំចាសពី3ផ្លែយកចាសបកសំបកគ្រាប់សរសៃចិញ្ចឲ្យអស់ចាសយកអំពិលទុំទៅចិញ្ច្រាំក្នុងទឹកក្តៅនឹងចាត្រង់យកប្រហែលជា3ស្លាបព្រារួចលាយជាមួយនឹងទឹកដោះគោឆៅប្រហែលជា6ស្លាបព្រានឹងលាយជាមួយទឹកខ្មុំបន្តិចបន្តួចកូរឲ្យចារួចកូរឲ្យខ្លាយជាល្បាយមួយចាវិធីប្រើក្រែមនេះលាបឲ្យសាប់ស្បែករួចទុកឲ្យស្ងួតចាឲ្យសំលៀងជំរះចេញដោយទឹកស្អាតចាគុណប្រយោជន៍អាចធ្វើចាសំតោអាចប្រើលាងចាលាងមុខជំនួសសាប៊ូជំរះក្អែលដែលកខ្វក់នឹងធ្វើឲ្យស្បែកស្រស់ទន់រលោងចាចំណាំក្រែមនេះផ្សំចាអាចប្រើបានគ្រប់វ័យនិងគ្រប់តម្រូវការការថែរក្សាទុកក្រែមនេះគួរទុកក្នុងចាទូទឹកកកសម្រាប់អ្នកមិនមានទូទឹកកកអាចគ្របទុកបានចំនួនចាមួយសប្តាហ៍ផងដែរចាអញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចាសូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ